ម្ចាស់ផ្ទះអុជធូបនឹងទៀនទុកចោលរួចចុះមកខាងក្រោមបណ្ដាលឲ្យភ្លើងឆេះផ្ទះម៉ត់មួយរំពេចដោយសារមានការធ្វេសប្រហែសដោយម្ចាស់ផ្ទះបានអុជធូបនឹងទៀនសុំសេចក្តីសុខចម្រើនរួចទុកចោលហើយចុះមកខាងក្រោមផ្ទះបណ្ដាលឲ្យភ្លើងឆេះផ្ទះនៅវេលាម៉ោង 00:25 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី19ខែមិថុនាឆ្នាំ2024ឆេះម៉ត់មួយរំពេចបង្កឲ្យមានការភ្ញាក់ផ្អើលពេញភូមិនៅជាប់ព្រំប្រទល់ភូមិខ្នាសង្កាត់ជ្រាវក្រុងខេត្តសៀមរាបនិងភូមិគោកថ្នោតឃុំកណ្ដែកស្រុកប្រាសាទបាគងតាមការបញ្ជាក់របស់លោកឧត្តមស្នេយត្រីឌុតខុនស្នងការរងទទួលបន្ទុកការិយាល័យបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានឲ្យដឹងថាម្ចាស់ផ្ទះដែលត្រូវភ្លើងឆេះឈ្មោះសៃលីភេទស្រីអាយុ79ឆ្នាំនៅត្រង់ចំណុចព្រំប្រទល់ភូមិខ្នាសង្កាត់ជ្រាវនិងភូមិគោកថ្នោតឃុំកណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបករណីឆេះផ្ទះប្រជាពលរដ្ឋនេះមិនបណ្ដាលឲ្យមានការឆាបឆេះរៀលដាលឆ្លងដល់ភូមិអ្នកជិតខាងឡើយនិងមិនបង្កឲ្យមាននរណាម្នាក់រងរបួសផងដែរករណីអគ្គិភ័យនេះបង្កឲ្យមានការខូចខាតផ្ទះមួយខ្នងអស់ទាំងស្រុងទំហំ7ម៉ែត្រគុណនឹង9ម៉ែត្រប្រក់ក្បឿងឈើលើថ្មក្រោមកម្ពស់5ម៉ែត្រនិងម៉ូតូមួយគ្រឿងព្រមទាំងសម្ភារៈមួយចំនួនទៀតដែលនៅក្នុងផ្ទះករណីអគ្គិភ័យនេះកើតឡើងដោយម្ចាស់ផ្ទះបានអុជធូបនិងទៀនមិនបានប្រយ័ត្នបណ្ដាលឲ្យឆេះផ្ទះតែម្ដងដែលមានទំហំទឹកប្រាក់នៃការខូចខាតប្រមាណ75,000ដុល្លារចំណែកឯព័ត៌មានគ្រោះថ្នាក់ចរាចរណ៍វិញគឺមនុស្សចំនួន4នាក់រងរបួសស្រាលនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងស្រុកមណ្ឌលសីមាជាការបុកគ្នារវាងម៉ូតូនិងរ៉ឺម៉កកង់3នៅថ្ងៃទី18ខែមិថុនាឆ្នាំ2024វេលាម៉ោង 18:20 នាទីមានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងរវាងម៉ូតូបុកជាមួយម៉ូតូកង់3នៅចំណុចផ្លូវកោងឆ្នេរ2000ស្ថិតនៅភូមិនាងកុកឃុំបាក់ខ្លងស្រុកមណ្ឌលសីមាបណ្ដាលឲ្យរងមនុស្សរបួស4នាក់ក្នុងនោះរបួសធ្ងន់3នាក់មានស្រីម្នាក់និងរបួសស្រាល1នាក់ភេទប្រុសសមត្ថកិច្ចស្រុកមណ្ឌលសីមាបានបញ្ជាក់ថាអ្នកបើកបរកង់3ឈ្មោះអ៊ូឌឺភេទប្រុសអាយុ50ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមមុខរបរជាអ្នករត់កង់3រស់នៅភូមិ4សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទរងរបួសស្រាលចំណែកអ្នកជិះពីក្រោយកង់3រងរបួសធ្ងន់ម្នាក់ឈ្មោះសប៊ីរិនភេទប្រុសអាយុ7ឆ្នាំជនជាតិខ្មែរអ៊ីស្លាមរស់នៅភូមិ4សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទរបួសធ្ងន់បាក់ដៃរីឯអ្នកបើកបរម៉ូតូវិញឈ្មោះជេតុយភេទប្រុសអាយុ38ឆ្នាំជនជាតិខ្មែររស់នៅភូមិព្រែកស្វាយសង្កាត់ស្ទឹងវែងក្រុងខេមរៈភូមិន្ទខេត្តកោះកុងរងរបួសធ្ងន់បែកក្បាលនិងអ្នកជិះពីក្រោយឈ្មោះច័ន្ទសុកណាភេទស្រីអាយុ39ឆ្នាំជាជនជាតិខ្មែររស់នៅភូមិព្រែកស្វាយសង្កាត់ស្ទឹងវែងក្រុងខេមរៈភូមិន្ទខេត្តកោះកុងរងរបួសធ្ងន់បាក់ជើងតាមសាកសួរពីកន្លែងកើតហេតុបានដឹងថាភាគីម៉ូតូវ៉េវពណ៌ខ្មៅលាយក្រហមបានបើកបរពីជើងទៅត្បូងលុះមកដល់ចំណុចកើតហេតុស្រាប់តែជ្រុលទៅបុកម៉ូតូកង់3មួយគ្រឿងទៀតដែលជិះបញ្ច្រាស់ទិសគ្នាក្រោយកើតហេតុអ្នករងរបួសត្រូវបានឡានសេរ៉ែននគរបាលស្រុកមណ្ឌលសីមានិងឡានពេទ្យបង្អែកខេត្តកោះកុងដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តកោះកុងច
ំណែកឯម៉ូតូនិងកង់3ត្រូវបានកម្លាំងនគរបាលយកមករក្សាទុកនៅអធិការដ្ឋានដើម្បីធ្វើការដោះស្រាយគ្នាពីខ្ញុំបាទលុនឯក TV5 Online News